លើមណាស់មីមុខជ្រោកខ្ញុំក៏សួរគាត់វិញថាហេតុអីបានជាបងអូនស្អប់ខ្ញុំចាគាត់ក៏ឆ្លើយថាមកពីខ្ញុំហ្នឹងឯងមុខអាក្រក់ចាធ្វើឯងហ្នឹងណាចាលក្ខណៈញែកញករំបញ្ចូលសលេងញែកជ្រេញណាស់ចាហើយនាងខ្ញុំអត់ដឹងថានាងខ្ញុំធ្វើខុសអីទេបងប្អូនប៉ុន្មានថ្ងៃនេះនាងខ្ញុំរំមែនចូលឆ្នាំចាដោយសារតែនាងខ្ញុំទទួលការងារខាងក្រៅច្រើននាងខ្ញុំចង់ free ការងារនឹងឲ្យគាត់នាងខ្ញុំអត់អាចថតចំអិនមុខម្ហូប free ជូនគាត់ច្រើនទេអញ្ចឹងមានតែរំបងប្អូនហើយរំណារំលះលះលះតែម្ដងនាងខ្ញុំចូលចិត្តលះលះចាហើយក៏ប៉ុន្តែស្លៀកពាក់ចិត្តទេមិនបានកាន់ដបស្រាហើយក៏មិនបានចេញដោះខ្លាំងទេគ្រាន់តែលោតបន្តិចចាហើយស្លៀកចិត្តទេបងប្អូននាងខ្ញុំទៅមើល page គេផ្សេងណាស្លៀកលងចង់លេចក្បាលដោះហើយហើយបើថាខាងក្រោមអីចង់ឃើញច្រវែបអីនាងខ្ញុំចូល comment ណាមានគេសរសើរថាអូយស្អាតណាស់អូនស្អាតណាស់អូយហើយកាន់ស្រាទៀតចំពោះខ្ញុំខ្ញុំមុខអាក្រក់នាងខ្ញុំអត់ដែលកាន់ស្រាអីសោះនាងខ្ញុំគ្រាន់តែរំថានាងខ្ញុំនឹងបាត់សង្គមបំពោសង្គមលោកអើយខ្មៅខ្លាយជាសអស់ហើយបាត់ប្តីទៅណាកុំឲ្យអូនអូនសួរពេកឥឡូវនេះដាក់ពីរថ្ងៃជាប់គ្នាតែម្ដងក៏ប៉ុន្តែដោយសារតែមុខម្ហូបគាត់ចូលចិត្តដែរទេណាបងប្អូនបើសិនជាស្អែកអត់មានវត្តមានគាត់ទេស្អែកនេះនាងខ្ញុំចំអិនមុខម្ហូបចាកតុយកចំហុយជាមួយនឹងម្ទេសខៀវចាំបងប្អូនដែលចូលចិត្តខ្លែមខ្លែមណាទស្សនាណាធានាទៀតហើយអត់ចាញ់ថ្ងៃនេះទេឥឡូវនេះទស្សនាជាមួយនាងខ្ញុំណែថ្ងៃនេះនាងខ្ញុំធ្វើជ្រក់ស្ពៃក្តោបជាមួយនឹងអង្ករស្រូវថ្មីបងប្អូនអើយក្តោបហ្នឹងណាចុងក្រោយហើយអស់ហើយបងប្អូនបងប្អូនជាច្រើនមកទីនេះដោយសារតែបន្លែបន្លែទាំងនេះនាងខ្ញុំដាំហូបទេណែបងប្អូនទឹកពុះដាក់អំបិលមួយចានចង្កឹះរួចហើយអង្ករស្រូវថ្មីមួយចានចង្កឹះដូចគ្នាស្ករត្នោតមួយចានចង្កឹះដូចគ្នាបបរវាឲ្យពុះទុកវាឲ្យត្រជាក់ចាក់វាទុកចំនួន2ថ្ងៃវីដេអូនេះឧបត្ថម្ភឡើងដោយប៊ីចេងម៉ាក់អ៊ីអ៊ីប៊ីចេងម៉ាក់អ៊ីអ៊ីមានប្រភពដើមពីប្រទេសកូរ៉េផលិតបែបស្តង់ដារលេខ1តែម្ដងបងប្អូនចាមានរោងចក្រពិតៗពីប្រទេសកូរ៉េចានេះធានារ៉ាប់រងដោយក្រុមហ៊ុន Samsung មានពីរខ្នាតខ្នាតតូច10000ខ្នាតធំ15000បងប្អូន15000ហ្នឹងណាកន្លះគីឡូផលិតពីអំពៅធម្មជាតិសុទ្ធសាធតែម្ដងបងប្អូនខ្លះតិចតួចទេស្រែកថាថ្លៃនាងខ្ញុំចង់បញ្យល់បងប្អូន15000កន្លះគីឡូហូបបានរាប់ខែបងប្អូនណាបើសិនជាបងប្អូនកាន់លុយ15000ទៅហូបកាហ្វេគុយទាវមួយពេលអស់ហើយក៏ប៉ុន្តែបើសិនជាទិញប៊ីចេងប្រើបានរាប់ខែធានាសុវត្ថិភាពជូនបងប្អូនប៊ីចេងសុទ្ធតែម្ដងមិនមែនប៊ីចេងក្លែងក្លាយទេណាបងប្អូនបើសិនជានៅតំបន់បងប្អូនអត់ទាន់ទៅដល់នេះគឺជាលេខក្រុមហ៊ុន Telegram ក៏ដូចជា page បងប្អូនតំណាក់តំណងរាយដុំឬក៏បន្តទៅស្រុកក្រៅតាម page មួយនេះណាឥឡូវនេះដល់វគ្គជ្រក់បងប្អូននាងខ្ញុំកាត់ម្ដេងថ្មីថ្មីបុកវាចំបាច់ទឹកដាក់ចូលមកបងប្អូនអើយតោះផ្សំគ្រឿងជាមួយនេះខ្ញុំក្តោប5គីឡូដែលយើងជ្រក់2ថ្ងៃទុកហ្នឹងណាប៊ីចេង1ស្លាបពេញម្សៅស៊ុប1ស្លាបពេញប្រេងខ្យង3ស្លាបពេញចាជាមួយនឹងទឹកត្រី3វែកស្មើស្ករស2ក្តាប់ទឹក KFC 2វែកបងប្អូនហើយខ្ញុំដាក់ជាមួយនឹងទឹកត្រីស៊ូគីកូនកាត់របស់នាងខ្ញុំបើបងប្អូនអត់មានដាក់ទឹកត្រីកោះកុងរបស់បងប្អូនក៏បានដែរថ្ងៃនេះនាងខ្ញុំធ្វើជូនជាងក៏ដូចជា fan ណាដែលមកចំថ្ងៃត្រង់នាងខ្ញុំអត់បានកំដរឬក៏រាក់ទាក់បានគ្រប់សូមអធិស្ឋានដល់នាងខ្ញុំផងណាដោយសារតែ2ថ្ងៃនាងខ្ញុំឈឺដល់ពេលអញ្ចឹងទៅនាងខ្ញុំអត់មានវីដេអូទេថ្ងៃនេះនាងខ្ញុំត្រូវផលិតឲ្យតាន់ផុសឲ្យតាន់ពេលល្ងាចហ្នឹងអញ្ចឹងបើសិនជានាងខ្ញុំអត់បានរាក់ទាក់មេត្តាខន្តីអភ័យទោសដល់នាងខ្ញុំផងណាហេហេអាបងទាយតែមើលលឹកនេះពណ៌អី ពណ៌ក្រហមក្រហមដូចពណ៌លន់ឯកចឹងណា អូនអត់មានផាក់ម្សៅផង អេ ជីគាត់ហើយអូនថាលឿង fan ពណ៌អីដែរ ក្រហម អូយតោះបោកជាមួយខ្ញុំណា ជួយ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 បែកក្លាយតកងឡើយ អូយ ជួយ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 អូខ្លាំងមែនអូវ៉ាវ គៀកគៀក វ៉ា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 វ ហូបជាមួយខ្ញុំណាបងប្អូនគុំជេដោយសារតែបានតែមួយផ្លែហ្នឹងទេតោះរឿង ថ្ងៃអត់អូនឆ្ងាញ់អត់ វាអត់ឆ្ងាញ់ហង អឺអឺ វាបានតែលឿង អឺ ឆ្ងាញ់បងប្អូន ឆ្ងាញ់ផ្អែម ហេហេ ហេហេ អាបងអាលឹកអាបងឯងហ្នឹងឯងកាផលណែ កើបអើយ អូយបងប្អូនអាលឹកអាបងឯងដូចឡាតែតអាបងឯងអញ្ចឹងហ៎វ៉ា គឺឆេលើហើយ។